Ok, welcome to my channel ខ្ញុំបាទ Mr. Moy Gamer KH ហើយឥឡូវនឹងវិលវិញជាមួយនឹងការបរៀនdonate លុយមកកាន់Paygo ខ្ញុំឬក៏ donate លុយមកកាន់ខ្ញុំផ្ទាល់អូខេសម្រាប់គណនី Paygo នេះគឺយើងចង់កន្លែងដាក់លុយចូលក្នុង Paygo នេះគឺយើងអាចទៅរកនៅកន្លែង True Money អូខេរួចហើយអ្នកទាំងអស់គ្នាទៅដល់សួរគេទៅគឺថាទៅដល់សួរទៅចេះបងខ្ញុំចង់ដាក់លុយក្នុងគណនី Paygo អូខេបន្ទាប់ពីដាក់ចឹងហើយគេនឹងសួរថាPaygo យើងID ប្រហែលឬក៏លេខសម្គាល់ចឹងហើយយើងក៏ប្រាប់គាត់ទៅនេះប្រាប់លេខខ្ញុំនឹងមកបើសិនជាចង់ donate ឲ្យខ្ញុំប្រាប់តាមហ្នឹងមក195874បងហើយគាត់នឹងសួរទៀតថាចាឥឡូវបងអូនចង់ដាក់ប្រហែលបើប្រូចង់ដាក់$2ប្រាប់គេ$2 $5 $5 $1 គឺខ្ញុំមកក្រែងចិត្តទេសំខាន់ឲ្យតែបងប្អូនមានទឹកចិត្តគ្រាន់តែទៅដល់ line True Money ភ្លាមមិនបាច់ភ័យមិនបាច់អីទេទៅដល់ថាបងខ្ញុំចង់ដាក់លុយក្នុងគណនី Paygo តោះមកគេសួរលេខសម្គាល់អីចឹងយើងប្រាប់ទៅ195874ហ្នឹងអូខេអ្នកទាំងអស់គ្នាប្រហែលជាឃើញស្រាប់ហើយគឺ Paygo ខ្ញុំគឺមានតែ 60% ទេហើយបើសិនអ្នកទាំងអស់គ្នាចង់ឲ្យ donate ឲ្យខ្ញុំទិញ PC និងឆាប់បានលេង GTA 5 and Far Cry and Rule of Survival and Fortnite so ស្អីក៏ដោយឲ្យតែកែល្បីគឺអ្នកទាំងអស់គ្នាជួយមកចេះតែជួយមកមិនបាច់ខ្វល់ថាតិចច្រើនទេសំខាន់ fan 1000អ្នកជាងគឺធ្វើឲ្យខ្ញុំបាក់ទឹកចិត្តមែនតើបើសិនជាផ្ញើអាយកាតគឺខ្ញុំអត់យកទេព្រោះថាកាតគឺវាអត់អាចសមបានទេខ្ញុំត្រូវការសមសូម្បីតែលុយខ្ញុំរាល់ថ្ងៃក៏ត្រូវការសមដែរចឹងអ្នកទាំងអស់គ្នាជួយ donate ខ្ញុំមកឲ្យចាប់បានតែអូខេចឹងបើសិនជាខ្ញុំមាន PC មែនគឺ live stream បងប្អូនពេលខ្ញុំរៀប live គឺខ្ញុំបង្ហោះវីដេអូមួយសួរបងប្អូនសួរថាថ្ងៃហ្នឹងចង់មើលវីដេអូអី Fortnite and Rule of Survival GTA 5 live stream ចឹងទៅឬក៏ mode ហើយ mode អីចឹងទៅបងប្អូន comment ណាអូមក comment ថា Fortnite ច្រើនជាងគឺខ្ញុំ live stream Fortnite ឲ្យមកអូខេអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេ bye bye and peace out